មិត្តភ័ក្តិនៅក្នុង Facebook ទាំងអស់គ្នាជួបគ្នាម្ដងទៀតនៅក្នុងវីដេអូឃ្លីបរបស់ខ្ញុំដែលធ្លាប់តែផុសនៅភាពសប្បាយរីករាយក៏ដូចជាការបាញ់ជាមួយនឹងតារា Facebook ផ្សេងៗប៉ុន្តែថ្ងៃនេះខុសប្លែកដោយសារតែចេញមកដូចរៀងស្ងប់ស្ងាត់បន្តិចជាដំបូងខ្ញុំចង់អរគុណទៅកាន់អ្នកទាំងអស់គ្នាដែលបានចុច like page របស់ខ្ញុំនិងបានចំណាយពេលវេលា click លើវីដេអូឃ្លីបរបស់ខ្ញុំដើម្បីមើលចំណាយថវិកានិងចំណាយអ៊ីនធឺណិតមកទស្សនាវីដេអូឃ្លីបរបស់ខ្ញុំហើយអរគុណចំពោះការចូលចិត្តនិងការគាំទ្ររបស់អ្នកទាំងអស់គ្នាបើសិនជាគ្មានអ្នកទាំងអស់គ្នាក៏ខ្ញុំគ្មានថ្ងៃនេះដែររាល់វីដេអូឃ្លីបដែលខ្ញុំផុសទៅតាំងពីថ្ងៃដំបូងរហូតមកដល់វីដេអូឃ្លីបនេះគឺមាន comment ជាច្រើនមានទាំងការជេរការប្រមាថរួមទាំងការសរសើរនិងការចូលចិត្តពីអ្នកទាំងអស់គ្នាប៉ុន្តែវាគឺជាបទពិសោធន៍មួយសម្រាប់ខ្ញុំបាទខ្ញុំអាចផុសវីដេអូឃ្លីបរហូតមកដល់ថ្ងៃនេះគឺដោយសារតែមានកម្លាំងចិត្តពីអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំអរគុណខ្លាំងមែនទែនប៉ុន្តែនេះគឺជាវីដេអូឃ្លីបចុងក្រោយហើយរបស់ខ្ញុំចង់និយាយថាខ្ញុំអរគុណចំពោះការចូលចិត្តលើរូបខ្ញុំប៉ុន្តែខ្ញុំបានជម្រាបចឹងថាវាជាវីដេអូឃ្លីបចុងក្រោយហើយរបស់ខ្ញុំដោយសារតែមិនមែនមានបញ្ហាឬក៏មានការគំរាមឬក៏មានបញ្ហាអីកើតឡើងចំពោះខ្ញុំទេគឺខ្ញុំនឹងផុសឃ្លីបនៅក្នុង website របស់ខ្ញុំវិញម្ដងអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ទស្សនាវីដេអូឃ្លីបរបស់ខ្ញុំកុំភ្លេចចូលទៅកាន់ website www.ppd.com មិនអាចឈប់ផុសឃ្លីបបានទេគឺនៅតែបន្តផុសរហូតគឺគ្រាន់តែខុសគ្នាត្រង់ថាមួយផុសនៅក្នុង page មួយទៀតផុសនៅក្នុង website បាទដូចថាកាលពីមុនផុសនៅក្នុង page ប៉ុន្តែឥឡូវបង្កើត website គឺយើងផុសនៅក្នុង website ម្ដងព្រោះតែថាចង់ promote website យើងដូចថាផុសយើងផុសនៅក្នុង website ហើយខ្ញុំ share មកក្នុង page អញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែចូលទៅកាន់ page ក៏អាចមើលវីដេអូ clip របស់ខ្ញុំបានដែរប៉ុន្តែបើសិនជាចូលទៅកាន់ website គឺយើងអាចទស្សនាវីដេអូ clip របស់ខ្ញុំអាចទស្សនាជាមួយនឹងព័ត៌មានថ្មីថ្មីអាច download នៅរឿងប្លែកប្លែកនិយាយរួមទៅគឺវាសម្បូរបែបខ្លាំងមែនទែនណាហើយកុំភ័យខ្ញុំមិនអាចឈប់ផុស clip បានទេមិនអាចទេគឺនៅតែផុសរហូតគាត់ថាឈប់ផុសនៅក្នុង page ហើយផុសនៅក្នុង website ហើយចាំ share ចូលក្នុង page វិញមិនដែរល្អទេអូផលប្រយោជន៍ពីរយ៉ាងបាទហើយមួយវិញទៀតចំពោះការបើក website របស់ខ្ញុំនេះគឺខ្ញុំនឹងមានចំណងដៃពិសេសមួយសម្រាប់អ្នកទាំងអស់គ្នាដែលបានចូលចិត្តខ្ញុំគឺខ្ញុំនឹងចេញជា MV អូឡូយមែនតើគឺ MV បទខ្ញុំផ្ដើមស្រឡាញ់គេផ្ដើមអស់ចិត្តហើយសង្ឃឹមថាអ្នកទាំងអស់គ្នាដែលចូលចិត្តបទនេះនឹងរងចាំទស្សនា MV បទនេះក្នុងពេលឆាប់ៗដែលនឹងមាននៅក្នុង website www.ppd.com OK អញ្ចឹងសូមជូនបទហ្នឹងមកឃ្លាតាតថ្ងៃនេះចូលណាព្រោះថាវាជាវីដេអូឃ្លីបចុងក្រោយហើយដែលផុសក្នុង page នេះOK ជាអារម្មណ៍ដ៏សោកសៅជាសំលេងធ្ងោស្រែកហៅជាទឹកភ្នែកហូរចេញក្រៅជ្រាបចេញពីក្នុងចិត្តស្នាមញញឹមបំភ័ន្តភ្នែកប្រឹងញញឹមបាំងការពិតលាក់បាំងការឈឺចាប់មិនឲ្យគេដឹងអូយប៉ុណ្ណឹងបានហើយមានអារម្មណ៍ថាអៀនខ្លាំងណាស់OK កុំភ្លេចណាបើសិនជាចង់ទស្សនាជាមួយនឹងវីដេអូឃ្លីបថ្មីៗនៅថ្ងៃស្អែកនោះសូមចូលទៅកាន់ www.ppd.com ដែលនឹងមានជាមួយនឹងវីដេអូថ្មីប្លែកៗមានទាំងព័ត៌មានមានទាំងការកំសាន្តផ្សេងៗរួមជាមួយនឹងរឿងដើម្បីឲ្យអ្នកទាំងអស់គ្នាអាច download បានផងដែរហើយមិនមែនថា page នេះវាលែងមានសារៈប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាទេមិនមែនទេគឺនៅតែបន្តផ្ដល់ជូនភាពសប្បាយរីករាយក៏ដូចជាវីដេអូថ្មីប្លែកៗគ្រាន់ថាអត់សូវបានផុសនៅក្នុង page ដូចមុនទេគឺភាគច្រើនផុសនៅក្នុង website ហើយចាំ share ចូលក្នុង page ប៉ុន្តែគឺគ្រាន់តែចូល page ក៏អាចមើលវីដេអូ clip ថ្មីៗបានដូចគ្នាដែរណាហើយបើសិនជាអ្នកទាំងអស់គ្នាមានបំណងចង់ advertise ក្រុមហ៊ុនឬក៏ផលិតផលផ្សេងៗនៅក្នុង website របស់ខ្ញុំនោះគឺសូមតាក់ទងមកកាន់ contact@ppd.com ឬក៏អាចតាក់ទងទៅតាមលេខទូរស័ព្ទ098 221 455បាទអរគុណចំពោះការតាមដានទស្សនាវីដេអូឃ្លីបមួយនេះកុំភ្លេចថ្ងៃស្អែកនឹងមានវីដេអូឃ្លីបថ្មីប៉ុន្តែខ្ញុំផុសនៅក្នុង website ហើយខ្ញុំនឹង share ចូលក្នុង page អញ្ចឹងអ្នកទាំងអស់គ្នានៅតែអាចបន្តទស្សនាវីដេអូឃ្លីបរបស់ខ្ញុំបានដដែលណាOK ស្រឡាញ់មិត្តភ័ក្តិទាំងអស់គ្នា